ផ like ្ជុសង្គរាមីលតនបានបំលែងពុររ៉ាអាមេរិកឲ្យខាត់បងអស់34,000លៀនដុល្លារអាមេរិកផ្ជុសង្គរាមីលតនបានក្លាយជាផ្ជុសង្គរាមួយនៅក្នុងចំណោមផ្ជុសង្គរាដ៏អក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកក្រុមហ៊ុនខលូជីកដែលជាក្រុមហ៊ុនស្រាវជ្រាវអាយកាឯកមួយបានប៉ាន់ប្រមាណថាផ្ជុនេះបានបង្កកាខូចខាតដល់ពុររ៉ាអាមេរិកមានតម្លៃសរុបប្រមាណជា34,000លៀនដុល្លារ អ្នកបានឆក់យកជីវិតពលរដ្ឋអាមេរិកសរុបចំនួន24នាក់នេះយោងតាមការចុបផ្សាយរបស់សាវិមាន CNN តទៅនេះក្រុមការងារលំអិតទាំងនេះដូចតទៅការខាត់បងនេះផ្ទាល់ពីភូសមីលតនអាចឡើងដល់34,000ដុល្លារហើយវាបានសំឡាប់ជីវិតមនុស្សសរុបប្រមាណជា24នាក់នៅទូទាំងរដ្ឋធានីហ្វ្លរីដា នេះបើតាមការបានស្មានរបស់ក្រុមហ៊ុនសិក្សាស្រាវជ្រាវ Khloe Ching ដែលបានវា្យតម្លៃទៀតថាក្រៅពីតម្លៃខួចខាតខាងលើវានៅអាចបង្កការខូចខាតផ្សេងផ្សេងដែលมันមានការធានាមានតម្លៃពី4ទៅ6000លានដុល្លារបន្ថែមទៀតក្រៅពីបង្កផលប៉ះពាល់ដែលផ្ទាល់ក្រោមឥទ្ធិពលនៃភូចុះមហាប្រឡាយនេះបានធ្វើឲ្យមានប៉ាតាផលភូចុះផ្សេងផ្សេងចំនួន9ទៀតដែលសត្វតែជាប៉ាតាផលគ្រោះធម្មជាតិដរនធនដែលបានធ្វើឲ្យប៉រូអាមេរិកខួចខាតរាប់សិបពាន់លានដុល្លារ ព <Sess> េលពន្យល់នឹងបញ្ហានេះទូរទស្សន៍របស់អាមេរិក CNN បានរាយការណ៍ថាកតារបានធ្វើឲ្យបរិរដ្ឋអាមេរិករងផលប៉ះពាល់ធุนធ្ងរដោយសារភចູ້ទាំងនេះគឺដោយសារនៅតាមតំបន់ជាច្រើនມັນមានគោលនយោបាយធានារ៉ាប់រងក្របដំលើការខូចខាតដោយសារទឹកចំនួនពលគឺធានារ៉ាប់រងតែការខូចខាតដែលបណ្ដាលមកពីភចູ້ ខ្ជូសង្គ្រីមីលតននឹងឥទ្ធិពលរបស់វាມັນមកក่อឲ្យមានទឹកចំនួននៅកន្លែងដែលមានសេវាគម្មធនីរ៉ាប់រងក្របដណ្ដប់នោះទីដោយវាបានបង្កនៅកន្លែងដែលគ្មានសេវាគម្មធនីរ៉ាប់រងលោកដានីយ៉ែលបេតហែននិយោផ្នែក physic of អកាសធាតុនៃក្រុមហ៊ុន College បាននិយាយថាខ្ជូសង្គ្រីមីលតននៅពេលវាបោកបក់មកដល់ដីគោកនៅរដ្ឋ Florida វាបានធ្វើអន្តរកម្មបាតុភូតអកាសធាតុដែលបណ្ដាលឲ្យមានខ្យល់បក់នៅភៀកខាជឿននិងភៀកពៀយក លោកថ ोम ឡាសេនអនុប្រធានផ្នែកគ្រប់គ្រងហានិភ័យនៃក្រុមហ៊ុនខលាជីងបាននិយាយថាការខ掘ខាតខ្លាំងបំផុតគឺនៅតំបន់ឆ្នេរតប៉ាដែលសាទីនោះគឺជាតំបន់ប្រមូលផ្ដុំដ៏ធំនៃអចលនទ្រព្យរួមទាំងលំនៅឋានចាស់ចាស់ដែលគេអភិរក្សនិងហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជកម្មដែលមានតម្លៃខ្ពស់និងមានធានារ៉ាប់រងខ្ពស់